ឲ្យយ៉ាង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាសូមមេត្តាជ្រាបថាការចែកផ្សាយព័ត៌មានលើបណ្ដាញសង្គមជាពិសេសគឺ Facebook ដែលថាមានជនជាតិចិន4រូបដែលស្នាក់នៅសន្តាគមមួយកន្លែងនៅឯក្រុងសៀមរាបនោះគឺមានជំងឺរលាកសួតដោយវីរុសកូវីដ-19ដែរហើយបានឆ្លងទៅដល់មគ្គុទ្ទេសក៍ភាសាចិនម្នាក់ទៀតផងបាទតាមរយៈការចុះទៅដល់ទីកន្លែងជាក់ស្ដែងនឹងមានការស្រាវជ្រាវពីមន្ត្រីជំនាញនៃមន្ទីរសុខាភិបាលនិងមន្ទីរទេសចរខេត្តសៀមរាបបានបញ្ជាក់ថាពុំមានជំងឺវីរុសកូវីដ-19ថ្មីដូចព័ត៌មានចែកផ្សាយនោះទេហើយសន្តាគមមួយនោះក៏កំពុងតែដំណើរការធម្មតាវិញដែរបាទសមាជិកបានបន្តស្រាវជ្រាវនិងស្វែងរកអ្នកដែលប្រឌិតព័ត៌មាននេះដើម្បីចាត់ការតាមនីតិវិធីច្បាប់បាទហើយទន្ទឹមនោះដែរគឺថាសូមឲ្យប្រជាពលរដ្ឋបងប្អូនសាធារណជនយើងបាទសូមគុំបន្តផ្សព្វផ្សាយព័ត៌មានមិនពិតតទៅទៀតបាទមិនមានមូលដ្ឋានច្បាស់លាស់បាទហើយនេះគឺជាការបំភ្លឺបំភ្លៃព័ត៌មានដែលប៉ះពាល់ទៅដល់សន្តិភាពសន្តិសុខសង្គមធ្វើឲ្យវឹកវរចលាចលដូច្នេះហើយសូមមេត្តាគុំធ្វើរបៀបនេះបាទហើយបងប្អូនដែលចេះចែកចម្លែកแชร์តគ្នានឹងអត់ដឹងទេថាទង្វើរបៀបនេះគឺខុសច្បាប់បងប្អូនអាចប្រឈមមុខចំពោះមុខច្បាប់នឹងការដាក់ទោសទណ្ឌបាទអញ្ចឹងហើយបានថាដោយសារតែរឿងព័ត៌មានផ្សព្វផ្សាយមិនពិតតាម Facebook តាម account Facebook មួយចំនួនធំតែម្ដងអលោស្រីបាទ